ថ្ងៃនេះគឺយើងមាន mission មួយគឺយើងមកស្ពាយត្រៀមផ្លែនេះយើងទៅពុះញ៉ាំនៅលើខ្នងផ្សារអញ្ចឹងចង់ដឹងថា mission របស់យើងទទួលបានជោគជ័យឬក៏អត់យើងអត់មើលទាំងអស់គ្នា អល់អល់អល់អូយ អូយអញ្ចឹងយើងដាក់ចូលថង់វាទៅកុំឲ្យវាមុតអញ្ចឹងហើយយើងនឹងមានថង់មួយជាន់ទៀតអូយអញ្ចឹងអានេះគឺជាដុំពេជ្ររបស់ mission មួយហ្នឹងអត់អាចបាត់បង់បានទេជួបគ្នាពេលព្រឹក ទៅមានតែមេពីទៅអៅ ហើយបន្ទាប់ពីធ្វើដំណើរបានប្រហែលមួយស្ទូធំខ្ញុំក៏បានមកដល់សហគមន៍គេដើម្បីយើងញ៉ាំបាយហើយយើងរៀបចំអវ៉ាន់ដាក់គោយន្តហើយយើងជិះទៅចង្កេះភ្នំ បងសុំបាយមួយបងបាទអរគុណបង កូនចង់ធ្វើម៉ាក់មើលតែពេលគិតវាមិនស្រួលទៅពេលធ្វើ បើចឹងនេះគឺជាតង់ទី1អត់តន់សើបាយខ្លាំងបានទេហើយមួយទៀតពីបងប្អូនណាដែលគាត់ចូលចិត្តដាក់ថ្មជីវិតបងប្អូនគួរតែស្គាល់នៅ Cambo Ticket ដែលបងប្អូនអាចធ្វើការកក់សំបុត្រឡានសំបុត្រទូកបានងាយស្រួលមែនទែនហើយថ្មីថ្មីៗដែរ website របស់ Cambo Ticket version 2ក៏បានទៅបញ្ចេញដែលពិតជាស្អាតហើយនិងស្មូតជាងមុនច្រើនមែនទែនហើយចំពោះ version ក្នុងការកក់វិញគឺតែពី3 click ទេគឺបងប្អូននឹងទទួលបានសំបុត្រឡានតែម្ដងហើយក៏មាន promotion ច្រើនដែរបើចឹងបន្ទាប់ពីបានជិះលើគោយន្តប្រហែលជាជិត30នាទីឬមួយក៏អត់ដឹងប៉ុន្មានទេភ្លេចបាត់ហើយខ្ញុំក៏បានមកដល់ចង្កេះភ្នំហើយមកដល់ភ្លាមខ្ញុំបានផឹកទឹកដូងហើយក៏បានលើកតរិនយកមកហិតដើម្បីដឹងថាវាបាត់ក្លិននៅយូរទៅយើងធ្វើលក្ខណៈថាយើង take care វាអញ្ចឹងហ៎បាទហើយបន្ទាប់ពីបានអង្គុយសម្រាប់នៅចង្កេះភ្នំប្រហែលជា20នាទីឥឡូវនេះគឺបានដល់ពេលត្រូវដើរឡើងភ្នំហើយ ទួយតរ៉េនអត់ ហឹម ទួយអាចបង ជឿតរេន អូមកលវៀមតរ៉េនអាចទួយតរ៉េនអាច ចុងស្ពាយតរេនដល់លើភ្នំ បើជាងបន្ទាប់ពីបានធ្វើដំណើរមួយម៉ោងហើយគឺចាប់ផ្ដើមដល់ទីតាំងមួយដែលយើងចាប់ផ្ដើមឆ្លងកាត់អាផ្លូវពិបាកៗហើយគឺមានទាំងផុកមានទាំងភ្លៀងហើយចំណោតច្រើនមែនទែនបាទអញ្ចឹងគឺដូចបងប្អូនឃើញអញ្ចឹងគឺសុទ្ធតែផុកតែម្ដងហើយខ្ញុំត្រូវដើរទប់ខ្លួនខ្លាំងមែនទែនដោយសារតែអីបើជើងខ្ញុំវាអត់មានថ្មិញអញ្ចឹងទៅបើសិនបើយើងអត់ទប់ទេគឺវាអាចនឹងល្អិលអញ្ចឹងណាហើយវាតែល្អិលទៅវាប្រឡាក់ខ្លួនខ្លាំងមែនទែនអញ្ចឹងទៅខ្ញុំត្រូវទប់រហូតហត់មែនទែនហើយម្ដងនេះគឺខ្ញុំបានឆោតដងហើមខ្លះទៅដើម្បីឲ្យវាខ្យល់ពេញសួតវិញអញ្ចឹងមកដោយសារតែខ្ញុំពាក់កតាបពីមុខពីក្រោយទៅវាថប់ដង្ហើមមែនទែន អល់អល់អល់អូយអូយអាលមូកាពើឈប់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 ខ្ញុំលមូកាពើឈប់លមូកាពើ បាទនិយាយទៅគឺខ្ញុំមិនដឹងថានៅសល់ប៉ុន្មានគីឡូទៀតទេដោយសារតែសួរគេទៅគេថា2គីឡូ2គីឡូរហូតដល់ហើយដើរទៅនៅតែទៅហើយមុនហ្នឹងលមួកពើដេកទៀតចំឡើងជាប់ជើងទៀតជាប់ជើងលើកទី3នេះគឺសំណាងដែរដោយសារតែខ្ញុំបានមកដល់គោលដៅហើយ បាទចឹង mission របស់យើងគឺទទួលបានជោគជ័យអឺ90%អីបើថា95%ចុះនៅសល់5%ទៀតគឺយើងពុះត្រេន OK ចឹងបន្ទាប់ពីបានចំណាយពេល3 4ម៉ោងក្នុងការដើរឡើងភ្នំឡើយនេះគឺខ្ញុំបានមកដល់គោលដៅហើយខ្ញុំពិតជាអត់នឹកស្មានថាខ្ញុំធ្វើបានទេដោយសារតែខ្ញុំស្ពាយធ្ងន់មែនទែនប្រហែលជាជិត40គីឡូហើយខ្ញុំឡើងឡើងជាប់ជើង3ដងលំមកដល់ទីតាំងនេះហើយខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយចិត្តដែរនៅពេលឡើងមកដល់ឃើញទេសភាពស្អាតអញ្ចឹង បាទអញ្ចឹងគណៈវេលានេះគឺយើងកំពុងតែយួរត្រេននេះយកទៅពុះលើនោះញ៉ាំមុនសិនអូយទៀតអាចឹង mission យើងជោគជ័យ100%ជួបគ្នាវីដេអូក្រោយបាយ